អនុញ្ញាតគោរពជំរាបសួរសម្ដេចអាដាមលោកជំទាវអស់លោកលោកស្រីនិងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍លោកអ្នកមកកានកម្មវិធីខ្មៅនឹងសដោយលោកស្រីនិងកញ្ញាប្រិយមិត្តទូរទស្សនិកជនបានជ្រាបរួចមកហើយថាកម្មវិធីខ្មៅនឹងសរបស់យើងតែងតែលើកយកនៅប្រធានបတ်សំខាន់សំខាន់ដែលជាប់ទាក់ទងទៅនឹងព្រឹត្តិការនយោបាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាដលែកនៅក្នុងពេលនេះគឺយើងបានជ្រើសរើសនៅប្រធានបတ်ដ៏សំខាន់មួយដែលជាប់ទាក់ទងទៅនឹងនយោបាយអាមេរិកមកលើគ ដែលយើងមានឱកាសអញ្ជើញចូលរួមជីកកិត្តិយសរបស់លោកវិកមិនគុនមនីដែលលោកនឹងធ្វើបត់អធិបាធិបាជួបតាកតនតឹងខ្លឹមសារនៃប្រធានបទរបស់យើងជាកិច្ចចាប់បាននៃកម្មវិធីខ្ញុំសូមគ្រប់អញ្ជើញប្រិមិត្តទូរទស្សន៍សេនីកជនបានអញ្ជើញជួបជាមួយនឹងវិកមិនកិត្តិយសរបស់យើងដូចតែទៅបាទសូមអនុញ្ញាតគ្រប់ជំរាបសួរលោកវិកមិនដែលជាថ្មីម្ដងទៀត ដោយអ <Adams> ្វីដែលលោកវិកមិននឹងប្រិយមិត្តទូតឯកជនលោកបានជម្រាបហើយថាប្រធានបត្តរបស់យើងថ្ងៃនេះគឺជាប់តទៅទៅនឹងនយោបាយអាមេរិកឬគណៈបព្វចាំងជាកិច្ចចាប់ផ្ដើមនឹងជាធៀបចូលនៃកម្មវិធីរបស់កិច្ចពិភាក្សារបស់យើងខ្ញុំសូមអនុញ្ញាតគ្រប់អញ្ជើញលោកវិកមិនដើម្បីបើកបើកនៃកម្មវិធីរបស់យើងដូចថានេះបាទសូមអរគុណសូមអនុញ្ញាតជម្រាបសួរសម្ដេចឯកឧត្តមលោកជំទាវលោកលោកស្រីប្រិយមិត្តទូតឯកជនទាំងអស់ជិតទីគ្រប់នាយទីមិត្ត អរប្រធានបတ်នេះគឺជាប្រធានបတ်ដែលសំខាន់ដែលយើងចាំបាច់ត្រូវការពិភាក្សាវេយ្យាករណ៍ឲ្យបានស៊ីជម្រៅបន្តិចអំពីគោលយោបាយរបស់អាមេរិកក្នុងការគាំទ្រទៅលើគណៈបព្វច័ន្ទហើយជំនួយនេះខ្ញុំអាចនិយាយជាលក្ខណៈទូទៅហើយវាជាបញ្ហាសកលដែលថាថាសហរដ្ឋអាមេរិកមានការគ្រប់គ្រងច្រើនទៅលើប្រទេសមួយចំនួនដែលជំនួយឲ្យមានលទ្ធិជីវិតបតីហើយការដែលជឿរើសជំនួយលទ្ធិជីវិតបតីនេះភាគចានគាត់មិនបាន ກໍມໂຕទាំងຊົງມາລັດຖະບານទេປະນະມັນພະແນກກໍກອດ control ໂຕຄະນະປັບຊັງໄດ້ເພື່ອឲ្យມີຊີທີ່ເຈິງຫາວ່າກໍາລັງຊ চাল ກໍຫນ່ວຍຊ່ວຍຮຸນຊ່ວຍບໍາເພັນຄືນີ້ຖືບັດຖ້າກໍດັງຖ້າສາລາເດດັງຖ້າប្រទេសກໍາຈີກົມອະນຸລັດລະທິບຢູ່ຕະໄຍໃຫ້ປະន្តែຊີໂຄການຶງຊີວິທີສາຂອງគេធ្វើການນຶງຄືគេກົມລະອາດຖ້າກໍມໂຕទាំងຊົງໂດຍປະດາໃຫ້ຄະນະປະວິຊັງນຶງ ដល់តួលេខឯងក្នុងការជំរុញទេអញ្ចឹងភាពច្រើននៃគោលយោបាយរបស់គេគឺថាគេរញទាំងពីរឲ្យចូលទៅចិត្តគ្នាកាន់តែខ្លាំងហើយជាពិសេសអដំណើរការនៃការចរចាផ្នែកយោបាយនឹងឲ្យមានភាពមុតស្រួចឲ្យមានការចូលរួមគ្នាមួយចំណែកណាស់ខ្លះដើម្បីឲ្យធ្វើឲ្យជំរុញការអនុវត្តលទ្ធិប្រជាធិបតេយ្យនឹងបានបានសម្រេចប៉ុន្តែនៅលើចំណុចនេះយើងអាចមើលឃើញជាលក្ខណៈទូទៅឲ្យដើគោលយោបាយអាមេរិកក្នុងការជំរុញលទ្ធិប្រជាធិបតេយ្យនេះខ្លះនៅធ្វើឡើងទៅលើប្រទេសមួយចំនួនដែលកំពុងអ អាចជាផ្នែកមួយនៃយុទ្ធសាស្ត្ររបស់គេព្រោះខ្ញុំធ្លាប់ធ្វើការជាអ្នកអភិវឌ្ឍអង្គការរដ្ឋាភិបាលហើយនិងអង្គការសហគមន៍ដែរអញ្ចឹងយើងដឹងថាគម្រោងគាត់ភាគច្រើនគឺជំរុញផ្នែកហ្នឹងបានថាគម្រោងមួយចំនួនដែលมันបានជួយរដ្ឋាភិបាលផ្ទាល់ទេរដ្ឋាភិបាលផ្ទាល់ទេប៉ុន្តែគាត់ជួយទៅអង្គការរដ្ឋាភិបាលដូចជាមានការអប់រំប្រជាជនអំពីលទ្ធិประชาธิปไตยការជំរុញប្រជាជនឲ្យមានការចូលរួមឯកដាមហ្នឹងហើយនិងការជំរុញប្រជាជនឲ្យមានការតស៊ូមតិលើកជាគំនិត ហើយនឹងអនុសាសន៍ឲ្យជាចំនួនដើម្បីជួយចែកមួយរដ្ឋាភិបាលអញ្ចឹងភាគច្រើននៃការចម្រុញមកគេគឺតាមរយៈគម្រោងមួយចំនួនទៅអង្គការក្រៅរដ្ឋាភិបាលប៉ុន្តែបើយើងមើលទៅលើការខំទៅមករដ្ឋាភិបាលវិញយើងឃើញថាមានចំណុចខ្លាំងច្រើនព្រោះរដ្ឋាភិបាលរបស់អាមេរិកឬក៏ប្រទេសណាក៏ដោយគេតែងតែធ្វើការជាមួយរដ្ឋាភិបាលដូចគ្នា បានថាជីនិងជីក៏មិននឹងក៏មិនគេធ្វើការមួយគ្នាហើយកិច្ចការទូតជាធម្មតារបស់គេគេតែនឹងគ្រប់គ្រងទៅរដ្ឋាភិបាលដែលមានភៀបរងមុំសັບគេមិនគាំទ្រទាំងសងទៅນະប៉នយោបាយដែលអាចថាមិនទាន់បានទទួលតំណែងឬក៏តែធ្លាប់ចាញ់អីនឹងតិចមិនថាជាទូតទៅគឺគេធ្វើជាមួយរដ្ឋាភិបាលនិងរដ្ឋាភិបាលរបស់តែបងហើយគម្រោងរបស់គេនឹងគឺមានដោយ લાઇ ពីគ្នាដូចខ្ញុំនិយាយអញ្ចឹងបើមិនជាជាមួយរដ្ឋាភិបាលគឺមានគម្រោងដាច់ផ្សេងហើយគម្រោងការទូតគម្រោងពាណិជ្ជកម្ម កម្ពុជាដោះដូរទំនិញកម្ពុជាវិនិយោគឯមួយចំនួនគឺគេធ្វើមួយគ្នាអញ្ចឹងចំណុចនេះបើយើងមើលទៅគឺមានខុសខ្លះក្នុងស្រេចហើយគ្រាន់តែថាផ្នែកមួយឬក៏ជាកម្លាំងចលករមួយដែលគេជំរុញបន្ថែមហ្នឹងគឺគេគេបែងចែកនៅក្នុងរដ្ឋាភិបាលគេដែលយើងមិនអាចនិយាយថារដ្ឋាភិបាលអាមេរិកទាំងស្រុងទេគេមានបណ្ឌុំទូចណាមួយដូចយើងធ្លាប់បានជជែកគ្នាអំពីក្រមកិច្ចការប outer របស់អាមេរិកដែលបង្កើតច្បាប់ដាក់ ទោះបរដ្ឋាភិបាលអញ្ចឹងគឺក្នុងន័យរុញដៃហុចដៃឲ្យគណបក្សចាងប៉ុន្តែវាជារឿងទូចមួយទេមិនមែនជាគោលនយោបាយរបស់អាមេរិកទាំងស្រុងទេហ្នឹងណា បាទសូមអរគុណលោកဝេកមិនមែនតើដូចយើងដឹងហើយថាអាមេរិកតែងតែព្យាយាមជះនៅឥទ្ធិពលរបស់ខ្លួនហើយទៅនៅក្នុងភូមិសាស្ត្រនយោបាយជាជាដើមឲ្យមួយរយៈនេះគឺយើងបានឃើញថាកម្ពុជាបានយកវកសាំងចិនជាវកសាំងយុទ្ធសាស្ត្រក្នុងការបំរើដល់ប្រជាពលរដ្ឋបំពេញសេចក្តីតម្រូវការរបស់ប្រជាពលរដ្ឋអាមេរិកហាក់បីដូចជាប្រច័នប្រច័នត្រង់សេចក្តីថាតែងតែ បង្កើតនៅព្រឹត្តិការថ្មីថ្មីតាមរយៈគណៈបកប្រឆាំងយើងអាចមើលឃើញហើយដូចយើងបានដឹងរួចមកហើយថាលោកសំរង្ស៊ីក៏តែងតែមានតំណែងតំណងល្អជាមួយនឹងអាមេរិកខ្លះបន្ទាប់ពីឪពុករបស់លោកក៏មានតំណែងតំណងល្អអ្វីដែលខ្ញុំអាចចង់សាក់សួរដល់លោក Wikmen ថាតើតាមអាចមានទេរូបភាពតាមរយៈគណៈបកប្រឆាំងបាទវាជារឿងមួយដែលយើងឃើញជាលក្ខណៈទូតទៅហើយប៉ុន្តែនៅក្នុងគោលយោបាយរបស់អាមេរិកទូតទៅ ដែលយើងគ្រប់គ្នាត្រូវតែដឹងទោះបីថាគេបានប្រ ਾਬ យើងក៏ដោយគឺថាជាមិនផុតទេដែលរដ្ឋាភិបាលអាមេរិកតែធ្វើការជាមួយរដ្ឋាភិបាលកម្ពុជាអឺគណៈបអ្នកកាន់គាត់ទៅជាផ្នែកមួយទូយអំមក្នុងន័យបំណៃមួយក្នុងកោសការបស់រដ្ឋាភិបាលប៉ុន្តែរដ្ឋាភិបាលគឺជាផ្នែកមួយដ៏សំខាន់អញ្ចឹងកិច្ចការទូដែរអាមេរិកធ្វើការជាមួយរដ្ឋាភិបាលកម្ពុជាគឺជារឿងធំមួយចំនួននៅក្នុងតំណែងតំណងនឹងវាតែតមានបញ្ហាខ្លះជាមិនផុតទេ ដែលអ្នកវិភាគខ្លះគេតែងនិយាយថាកម្ពុជាព្រៀបបានដូចជាស្រីស្អាតអ្នកអញ្ចឹងអត់មានការចៃចង់ពីចិនផងហើយចៃចង់ពីអាមេរិកផងអញ្ចឹងវាសំនាងដែរថាកម្ពុជាជាស្រីស្អាតមួយមានករស្រឡាញ់ច្រើនណឹងហើយក៏ប្រច័នគ្នាក៏ច្រើនដែរហើយទៅលើបញ្ហានេះយើងឃើញថាធម្មតាការចំណែនហើយនិងការប្រច័ននេះវាមានបົບប្រហេតរបស់វាខ្លះអឺដែលគេមកឃើញតាមគោលយុទ្ធសាស្ត្ររៀងនីខ្លួន នៅក្នុងបរិបទនយោបាយយើងហៅថាដែលប្រទេសធំប្រទេសមហាអំណាចព្យាយាមមានអធិពលមកលើប្រទេសតូចហ្នឹងគឺជាបំផុតទេដែលយើងឃើញរូបភាពពីរដដែលប្រចែងគ្នាក្នុងប្រទេសកម្ពុជានិងប្រទេសអាស៊ីក៏ដូចជានៅក្នុងពិភពលោកទូទាំងដែរយើងមើលចិនអាមេរិកទៅជាប្រតិបត្តិការតែគេនិយាយសឹងករថ្ងៃហើយការមានអធិពលរវាងប្រទេសទាំងពីរហ្នឹងក៏ អើត្រូវបានគេយកមកជជែកពីភាសាសើតើរាល់ថ្ងៃនេះអំពីឥទ្ធិពលរបស់ចិនអំពីឥទ្ធិពលមកアメリカហើយកម្ពុជាក្នុងចន្លោះក ட ាគោធ្វើបែបណាជាដើមហ្នឹងអញ្ចឹងប្រធានបទនេះតើតែជជែករហូតកន្លែងចាប់មិនឃើញទេប៉ុន្តែអ្វីដែលយើងឃើញថាស្ថានភាពក្នុងប្រទេសកម្ពុជាយើងបានសម្ដែងយកប្រធានកាលណាមួយគឺមានការពេញចិត្តសម្រាប់ប្រជាជនកម្ពុជាបើសម្រាប់ខ្ញុំតវិញខ្ញុំឃើញថាការសម្ដែងចិត្តរបស់នាយតាជូគឺមានភាពរឹងមាំទៅលើចំណុចដែលជាយុទ្ធសាស្ត្ររបស់លោក លោកមិនបង្ហាញត្រង់ថងថាលោកចាប់ករណីចាប់ករណីប៉ុន្តែផលប្រយោជន៍នឹងអាចបានចំណេញកម្ពុជាគឺលោកធ្វើឥឡូវយើងមើលថាអឺឆ្នាំវាក់សាំងរបស់ចិនដែលចាប់ផ្ដើមមកដល់ប្រទេសកម្ពុជាពីដំណាក់កាលតំបងហើយចំណុចនេះខ្ញុំមើលឃើញថាទៅបីអាមេរិករៀងធ្វើរឿងធ្វើរឿងបន្តិចកាច់រឹកកាច់រឿងបន្តិចនៅពេលដែលឆ្នាំចិនមកដល់មុនណាគាត់ធ្វើនៅស្ងៀមនៅឡើយហើយសម្រាប់ខ្ញុំខ្ញុំគិតទុករុយសាច់អាមេរិកជាបំផត់ពីជួយដល់កម្ពុជាទេ ហើយការកិតរបស់ខ្ញុំត្រូវមែនហើយយើងឃើញថាការជួយមិននេះវាជាផ្នែកមួយនៃជំនួយជំនួសស្ថាប័នប៉ុន្តែក៏វាបង្ហាញពីសមានជាតិនៃការធ្វើការជាមួយរដ្ឋាភិបាលនឹងរដ្ឋាភិបាលហើយដាច់ខាតអាមេរិកមិនចោលទេជាមួយរដ្ឋាភិបាលកម្ពុជាក្នុងការធ្វើការជាមួយគ្នាព្រោះវាជាប្រទេសមួយមានអធិបតេយ្យភាពដូចគ្នាខ្លួនហើយចាំបាច់ធ្វើការជាមួយគ្នាក្នុងបំណងចំណេញទៅវិញទៅមកកម្ពុជាអាចឃើញផលចំណេញមួយចំនួនពីអាមេរិកអាមេរិកក៏ឃើញផលចំណេញមួយចំនួនពីកម្ពុជាហើយនេះវាជារឿងធម្មតាដែលថា អការតំណែងការទូតវាតតប្រដាល់ចំណេញគ្នាទៅវិញទៅមកគ្រាន់តែតិចមិនច្រើនទៅតាមលទ្ធភាពជាក់ស្ដែងហើយយើងមើលអំពីចិនក៏ដូចគ្នាដែរទៅលើបញ្ហានេះគឺអត់សុខខុសគ្នាទេអគេមើលឃើញថាចិននិងចំណេញខាងពីកម្ពុជាប៉ណ្ណៃខ្ញុំក៏មើលឃើញថាកម្ពុជាក៏ចំណេញចានពីចិនការបង្កើតតំណែងឲ្យមានផលចំណេញគ្នាទៅវិញទៅមកអញ្ចឹងគេគិតថាវាជារឿងធម្មតា ដែលកើតមានឡើងនៅក្នុងសង្គមបជាតបតៃឬក៏សង្គមអវ័យក៏ដោយនៅលើជុំវិញពិភពលោកហ្នឹងគ្មានការបង្កើតអ្នកណែនាំណាដែលចំណេញតែម្ខាងទេມັນអាចទេបើមិនចឹងភាកីមួយទៀតມັນទៅអឺប្រើផ្ដាសតំធ្វើការជាមួយគាត់ទេអញ្ចឹងការណែនាំពីរវាត្រូវមានផលចំណេញគ្នាទៅវិញទៅមកគ្រាន់តែមួយតិចមួយច្រើនហើយខ្ញុំឃើញមួយទៀតថានៅខ្លាំងថាដោយសារយើងទូជជាងយើងចំណេញតិចជាងអំពីចិនឬក៏យើងទូជជាងប្រទេសយើងអឺ កម្ពុជាអភិវឌ្ឍចឹងអាចផលចំណេញតិចជាងពីអាមេរិកវាជារឿងខ្លះវាអាចការពិតហើយរឿងខ្លះមិនអាចការពិតបានទេហ្នឹងហើយប្រទេសខ្លះជុងកាលអ្នកធំនឹងទៅធ្វើដើម្បីអ្នកទូចក៏មានដែរដោយសារផលចំណេញផ្នែកផ្សេងផ្សេងគ្នាដែលយើងឲ្យតម្លៃផ្សេងផ្សេងគ្នាអញ្ចឹងចំពោះបញ្ហានេះយើងមកឃើញច្បាស់ហើយថាកម្ពុជាជាប្រទេសមួយដែលមានសក្តានុពលមានការតក្កាញក្នុងផ្នែកនយោបាយក៏ដោយផ្នែកសង្គមក៏ដោយផ្នែកសេដ្ឋកិច្ចក៏ដោយដែលប្រទេសធំធំចាំបាច់ អធិសកម្មមួយគ្នាហើយកម្ពុជាខ្លួនឯងដឹងថានៅក្នុងចលនាណាមួយហើយការចលនានៅក្នុងកម្រិតនេះប្រៀបដូចយើងនៅក្នុងកម្រិតគ្នាពីមនុស្សម្នាក់ទៅមនុស្សម្នាក់កុំឲ្យឆ្លងកូវីដអញ្ចឹងប៉ុន្តែជាផលចំណេញគឺទាំងវិស័យសេដ្ឋកិច្ចរាយវិស័យរាយម្ទោវិស័យមនុស្សធម៌ឯទាំងអស់គឺសុទ្ធតែបានចំណេញដល់កម្ពុជាដែរទៅកម្ពុជាអាចទទួលបានសហការជាមួយប្រទេសទាំងអស់នោះ បាទកលការរបស់អាមេរិកគឺហិឡាធិបជាតបតៃការបញ្ចេញមតិឲ្យតាមរយៈគណៈប្រជាជនក៏តែងតែលើកយកនៅបញ្ហានេះមកចោទដាក់បុតុកនៅក្នុងរដ្ឋអធិបាលកម្ពុជាថាតែងតែបំព ật សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិឲ្យជាដើមបាត់នៅឡាធិបជាតបតៃធ្ងន់ធ្ងរ ទៀតតាមនេះខ្ញុំលើកឡើងតាមរយៈអវ័យដែលវត្ថុបរទេសបានលើកឡើងចម្ពោះលោកウィคมិនផ្ទាល់តើលោកウィคมិននៅឃើញយ៉ាងណាដែរចម្ពោះអវ័យដែលគណៈបពាជ្ឆាំងឲ្យតាមរយៈវត្ថុបរទេសនោះតែលើកឡើងអំពីបញ្ហានេះចំពោះកម្ពុជាតែវាអាចទេជាអវ័យដែលទឹស្ដៅត្រង់ចំពោះអាមេរិកណឹងតែម្ដងបាទវាជាកលការមួយដែលសំខាន់សម្រាប់លទ្ធិជីវតៃនៅជំនាញពិភពលោកតែថាជំរុញប្រជាជនមានការចូលរួមទាំងបញ្ចៃមតិ ដែលការចូលរួមការសម្ដែងចិត្តឯកជនដែរប៉ុន្តែយើងត្រូវមើលអំពីបញ្ហាខ្លះដែលវាកើតឡើងក្នុងបរិបទជាក់ស្ដែងការបញ្ចេញទំនិញទាំង lain ណាដែលមិនធ្វើឲ្យមានផលប៉ះពាល់រំខាននិងគម្រាមកំហែងផ្នែកសន្តិសុខទេគឺជាការផ្តល់មិនទើបដែលមានប្រយោជន៍សម្រាប់ប្រទេសជាតិប៉ុន្តែមានការចាត់បង្កានគ្នាជារឿងធម្មតាដែលយើងឃើញខ្លះជាច្រើនមកឲ្យគឺថាគេតែងតែមានការចោទរដ្ឋាភិបាលថាបំពេញមាត់បំពេញសិទ្ធិសេរីភាពឬក៏ពេលតែគាត់និយាយអីមកអត់យកគម្រិតតាម អឺខ្ញុំគិតថាប masalah នេះដូចជាមិនមែនជាការប៉ះទាំងស្រុងទេឥឡូវយើងមកឃើញថាអឺនៅក្នុងបណ្ដាញសង្គមជាស្ដាយពីមុនមកអ្នកណាខ្លះដែលមិនធ្លាប់លឺពាក្យជេរបតិបត្តិផ្ដាសាពីសកម្មជូននៃគណៈបព្វឆាមកលឺរដ្ឋាភិបាលហើយអ្នកណាដែលមិនធ្លាប់បានលឺអំពីពាក្យប្រមាថអីចិត្តដើមការចោតប្រក័ណ្ឌដោយគ្មានអឺផុសតាងនិងអយុធធម៌មកលឺណាត់ក្នុងរដ្ឋាភិបាលទៅគំជាដែរគឺគុកព្រះសត្វបានដឹងទាំងអស់អានេះខ្ញុំឧទាហរណ៍តែប្រមាណចំណុចទេ អញ្ចឹងបើសិនជាយើងនិយាយពីសិទ្ធិការបិទសិទ្ធិសេរីភាពកន្លែងហ្នឹងវាផ្ទុយគ្នាបាទហើយព្រោះគាត់កែពីជេប្រមាថខ្ញុំលើចំណុចខ្លះទៀតណាប្រមាថដល់ប្រជាស័ក្តិទៀតដែលខុសច្បាប់របស់រដ្ឋរបស់យើងហើយស័កសមនឹងមានតួប៉ុន្តែគេនៅតែធ្វើអញ្ចឹងពាក្យដែលថាប្រមាថសិទ្ធិ lain ហ្នឹងគឺវាខុសគ្នាទាំងស្រុងតែយើងអាចមើលឃើញបញ្ហាជាក់ស្ដែងគឺគាត់ជេប្រមាថពេញពេញមាត់ទៅលើប្រជាស័ក្តិផងទៅលើឋានៈនោមប្រទេសកម្ពុជាមានសម័យតូចផងទៅលើឋានៈនោម អឺមត្រីរដ្ឋាការមួយចំនួនទៀតហើយនឹងអាជ្ញាធរមូលដ្ឋានជាដើមអញ្ចឹងពេលនេះអឺបើយើងនៅតាមថាងគាត់បិទសេរីភាពទៀតគឺអត់ទៅទេប៉ុន្តែបើយើងមើលចំណុចផ្សេងមួយទៀតនៃមុំមួយដែលយើងគួរពិចារណាគឺថាពួកគាត់ប្រើសិទ្ធិសេរីភាពលើអ្វីដែលគាត់អាចធ្វើបានបើថាមនុស្សម្នាក់ម្នាក់មានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិប៉ុន្តែការបញ្ចេញមតិខ្លួនដែរគម្រាមដល់បញ្ហាសុខសុខចិត្តដល់បញ្ហាដែលចាប់ហាមឃាត់ឬក៏ទៅដល់ការប្រមាថ កាត់ទានជាដើមដែលខុសទាំងច្បាប់វាធ្វើតែមានទោសហើយគឡៃនឹងនៅពេលដែលរដ្ឋាភិបាលអនុវត្តទោសមិនមែនន័យថាជាការបំពេញមកទេនេះចំណុចនេះគឺត្រូវស្វែងយល់អំពីភាពខុសផ្លៃគ្នាហើយចំណុចមួយទៀតខ្ញុំឃើញអង្គការក្រៅរដ្ឋាភិបាលក៏តែនិយាយដែរថាការលើកមតិយោបល់ពីអង្គការសង្គមសិវិលឬក៏គណៈបព្វឆាំងហ្នឹងមិនត្រូវបានរដ្ឋាភិបាលអត់ទទួលយកជាដើមខ្ញុំគិតថាចំណុចនេះបើសិនគេចេះລະបៀបធ្វើការប្រហែលជាគេអត់និយាយចឹងទេ រដ្ឋាភិបាលមានភាពអេចរិយក្នុងការដឹកនាំការអវត្តចិត្តរបស់ខ្លួនមតិយើងឲ្យមកជាយោបល់ឬក៏ជាអនុសាសន៍អញ្ចឹងគេអាចស្ដាប់គេអាចមិនស្ដាប់វាជារឿងធម្មតាទេហ្នឹងហើយអញ្ចឹងមិនធ្វើប្រកាន់ថាអង្គការរដ្ឋាភិបាលឲ្យគំនិតរដ្ឋាភិបាលយោឬក៏អង្គការអមនៅក្នុងគណៈបព្វច័ន្ទឲ្យមតិយោបល់មកគឺអត់យោគេមានវិធីធ្វើការរបស់គេដែរបើឲ្យត្រូវប្រហែលជាគេអាចយោប៉ុន្តែបើឲ្យខុសទេមិនយោ ហើយការអយុបលដូចគ្នាទៀតយើងមើលទៅលើការអយុបលយើងអាចវិនិច្ឆ័យពីចំណុចវិជ្ជាមាននឹងអវិជ្ជាមានការអយុបលខ្លះក្នុងម្បងយើងហៅថាអឺស្ថានភាពមតិយុបលស័ព្ទណាប៉ុន្តែយុបលខ្លះមិនមែនជាមតិយុបលប្រែស្ថានភាពណាទេបែបចំអោលោលើអញ្ចឹងទាំងខ្ញុំទាំងគេបើលោកអយុបលខ្ញុំទៅវាលោលើខ្ញុំអីត្រូវទៅយុបលលោកមកស្រាប់មិនអញ្ចឹងតែបើលោកអយុបលខ្ញុំក្នុងស្ថានភាពទាំង ធ្វើអញ្ចឹងដោយមិនចូលត្រូវអង្គុយអញ្ចឹងដោយមិនចូលសំទេអានេះខ្ញុំអាចមើលជាក់ស្ដែងហើយខ្ញុំអាចទទួលយកអញ្ចឹងការបញ្ចេញមតិយោបល់ក៏មានមូលដ្ឋានរបស់វាในการផ្ដល់ដែរហើយការបញ្ចេញសិទ្ធឬក៏សានយោបាយឬក៏ពាក្យអ្វីផ្សេងៗក៏ត្រូវត្រូវស្របក្នុងច្បាប់របស់យើងទៅគឺអាចយកទទួលយកទៅដើម្បីធ្វើការផ្ចះណា អិច្ចស្តែងដូចជាពាក្យថាផ្ដាច់ការរបបក្រុងភ្នំពេញអីជាដើមលក្ខណៈទាំងនោះនេះ subset តែមាននៅចេតនាមួយក្នុងការបង្ហាញឲ្យឃើញអំពីភាពចេះស្ដែងរបស់អ្វីដែលគណៈប្រជាឆាំងនិងវត្ថុបរទេសនោះតែងតែលើកឡើងវាដូចជាមិនមានធាតុដែលវាអាចថាប្រឈមគ្នាក្នុងការប្រើប្រាស់ពាក្យសម្ដីដូចជាមិន មានសិលលធរចំពោះលោកវិក្មុនផ្តលតើលោកយល់យ៉ាងណាដែរបើសិនជាយើងតម្កល់នៅក្នុងឧត្តមប្រជាជាតិជាធំនៅក្នុងរបៀបនៃការប្រើប្រាស់ពាក្យសម្ដីពាក្យពេចបាទសូមអរគុណចំពោះចំណុចនេះអ្វីដែលខ្ញុំចង់ជំរាបជូនគឺថានៅក្នុងមនោកម្មជាតិផ្នែកនយោបាយគេច្រើនប្រើប្រព័ន្ធសព្វសាយពលមាននឹងអត់មានតពូលខ្លាំងបន្តិចជាពិសេសសម្រាប់អ្នកចាញ់សម្រាប់គណៈបព្វឆាំងហ្នឹងអញ្ចឹងដោយសារគាត់មិនមានភាពរវល់ការងារក្នុងការដឹកនាំរដ្ឋ គាត់នៅក្រៅរដ្ឋាភិបាលអញ្ចឹងគាត់ទៅប្រើប្រាស់មជ្ឈបាយនៃប្រព័ន្ធសុបសាយពលមាសហ្នឹងឲ្យមានអត្ថប្រយោជន៍ហើយគាត់មានមនោឃុំវិជារបស់គាត់មនោឃុំវិជារបស់គាត់គឺគាត់ចានប្រើប្រាស់ផ្សេងផ្សេងមួយចំនួនដែលឆាប់មានអត្ថប្រយោជន៍ដល់យុវជនហើយឆាប់ចောင်းចាំទៀតឥឡូវយើងមើលពាក្យចាចានដែលគាត់និយាយបកកើតមេរដឹកនាំផ្នែកការគឺជាពាក្យដែលគាត់ផ្សារព្រោះមកណាអក្រៅពីមេរដឹកនាំផ្នែកការគាត់ចောက်មករដ្ឋាភិបាលគាត់ថាមេរដឹកនាំផ្នែកការដោយភូមិមីឃើញទេ អសានភៀបអ្វីមកថ្មីគាត់ជាយាមស្ពียบទៀតហ្នឹងហើយអសានភៀបថ្មីដែលអាក្រក់ពីគេមកហ្នឹងហើយអត់មានពាក់ព័ន្ធនឹងកម្ពុជាសោះហ្នឹងគាត់ជាយាមមានដំណំកើតផ្ដាច់ការដោយមានដំណំរបស់ប្រទេសភូមិមេអ៊ីចឹងឬក៏មានដំណំរបបយោធាសូម្បីពីគតិកាប្រកាសមកដើម្បីជាមនូមកម្ពុជាឲ្យយើងស្ដាប់ទៅគឺខុសហ្មងចង់និយាយថាស្ដាប់ទៅគឺស្អប់អញ្ចឹងគេបង្កើតភាពសម្អប់ដោយប្រយោលពេលខ្លះដោយផ្ទាល់ហើយ អ <CKS -han> <Sly> <Sý> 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 ាយពីអ सेम សេងទៀតអ្នកគេយកមកប្រើការពីអនហ្នឹងគឺមានច្រើនដែលយើងចាំសាគេច្រើនណាបំបត្តិ bmod អការពីបំបត្តិ bmod គឺថាមិនអ្នកមានសិទ្ធិសេរីភាពអ្នកបកឋានទៅបានគេចាប់ខ្លួនអីគឺសិទ្ធិទៅពីគេបង្កើតមកបាទហើយហើយមែនតែនពួកគាត់គាត់ទៅធ្វើផ្កាផ្នែកណាមួយហ្នឹងមិនមែនជាអ្នកជំនាញបកឋានឯផងជាតាមអញ្ចឹងគាត់ជាយើងបង្កើតទៅតាមសានរឹកជាក់ស្ដែងមួយចំនួនហើយ បំពងវាឲ្យទៅជាពាក្យមួយធ្វើឲ្យយើងស្ដាប់ទៅគឺមានភាពសំអប់នៅក្នុងនឹងមកបើស្ិនទៅយើងអាចមានការកឹកគូច្បាស់លាស់ទេប្រជាជនអាចនឹងទទួលពាក្យនឹងចាប់បានលឿនពូពាក្យអក្សរក្រដាស់ជាពាក្យដែលចាប់ចាប់បានលឿនហើយចងចាំអញ្ចឹងហើយសម្រាប់អ្នកបញ្ញវ័នឲ្យខ្ញុំគិតថាគណៈប្រជាជនក៏មានភាពជ្រឹះវៃដែរក្នុងការឆ្លើយតបទៅលើពាក្យមួយចំនួននឹងហើយសម្ដេចនាយជោគាត់ខ្ញុំមិនឃើញយុតសាស្ត្រគាត់ខ្លាំងសំបីតែ ប <lad> ដិបត្តិមួយចំនួនដែលពាក់ព័ន្ធយើងនឹងចាំស្ថានការណ៍អំពីនំបញ្ចុកនំអីទេគឺគាត់ធ្វើការឆ្លើយតបនេះហើយពេលខ្លះយើងមើលទៅដោយលោមើលនៅក្នុងផ្នែកនយោបាយនេះគឺពេលខ្លះលោមើលហើយពេលខ្លះបើយើងជាអ្នកបញ្ញវន្តយើងគិតនេះថាយុទ្ធសាស្ត្រនេះមានលក្ខណៈជ្រុលជ្រះប្រាពីនេះទុបពីនេះប្រាពីនេះទុបពីនេះអញ្ចឹងណាអញ្ចឹងវាមានយុទ្ធសាស្ត្រឆ្លើយតបទៅវិញទៅមកប៉ុន្តែខ្ញុំទទួលស្គាល់ថាលោកលើកឡើងក៏ត្រូវដែរពាក្យខ្លះជាពាក្យអសរោះពាក្យអសិលធរដែលมันគួរយកមកប្រើហើយ បើយើងចង់ឲ្យរដ្ឋាភិបាលមានការយកយល់យើងហើយយើងគិតតែជេរគេយើងគិតតែដៀលគេយើងគិតថាចាំໄວប្រហាគេរឿងអីគេអាចនឹងយកយល់យើងឲ្យបានច្រើនប៉ះទៅមួយរយទេឥឡូវខ្ញុំថាអឺលោកមកចង់ជិតខ្ញុំដើម្បីមកជជែកគ្នាអំពីការតតាំងណាមួយដែលថាសមចិត្តអំណាចផ្នែកនេះផ្នែកនេះមួយខ្ញុំបានហើយលោកគិតតែឆ្លួសខ្ញុំជេរខ្ញុំអញ្ចឹងខ្ញុំមិនត្រូវឲ្យលោកមកជួបខ្ញុំអានេះជាការពិតថាធម្មជាតិរបស់មនុស្សតែមានវិធិបសម្អប់គ្នាហើយគឺមិនអាចមកជិតគ្នាបានទេ ហើយមិនដែលលុចលោកគាត់ធ្លាប់ប្រកាសថាមនុស្សនេះមួយគាត់ធ្វើការជាមួយមនុស្សនេះមួយគាត់ធ្វើការម្កាតទេហើយមនុស្សនេះមិនអាយជួបគាត់ទេអញ្ចឹងទាំងទាំងយើងទាំងគេយើងគិតអំពីបរិបត្តិនឹងដូចគ្នាហើយយើងគិតថាពាក្យណាស័កសម្មទៅទទួលបានហើយវាឆ្លោះបញ្ចាំងពីបកគលដែរបើយើងចង់និយាយពាក្យខ្លះគេថាបកគលថោកទៀតច្រើននេះបើពាក្យថោកទៀតបកគលដែរមិនថ្លៃធូច្រើនតែប្រាស់ពាក្យមិនថ្លៃធូអញ្ចឹងហ្នឹងវាជាមូលរបត់មួយចំនួនដែលយើងត្រូវស្វែងយល់អំពីបកគលម្នាក់ ហើយការដឹកនាំរបស់គាត់ថ្ងៃក្រោយហ្នឹងគាត់ពិតជាឆ្លោះកញ្ចាំងអំពីការប្រព្រឹត្តពីបអគាត់ដែរហើយអញ្ចឹងសម័យនេះបានយុវជនឡើយមានការវៃឆ្លាតគិតគូរថាបើសិនជាដឹកនាំប្រើពីបែបហ្នឹងគាត់អាចបាយតម្លៃបានរបៀបម៉េចរបៀបម៉េចគាត់មានវិធីសាស្ត្ររបស់គាត់បិបត្តិតែវិធីសាស្ត្រវៃតម្លៃហ្នឹងឲ្យបានសុក្រិត100%មិនបានគាត់អាចអាចគាត់បាយបាន50% 70%អញ្ចឹងហើយបានថាពេលដែលគាត់គមត្រូលទៅលោករំស័នស៊ីម្ដងពេលនេះត្រូវថមថយទៅសារតែអាយុទ្ធសាសមួយគាត់មួយច ដោយគាត់ថាចូលកម្ពុជាគាត់អត់ចូលគាត់ខកខ្លួនឯងឬគាត់គាត់ចង់ធ្វើនេះគាត់មិនបានធ្វើនេះឥឡូវគាត់បង្កាត់រដ្ឋាភិបាលខាងក្រៅណាស់ទៀតហ្នឹងក៏សិតសរឿងខុសច្បាប់ទៀតអញ្ចឹងអ្នកមើលគេយល់ហើយតែគេយល់ហើយគេគេគ្រាន់តែស្ដាប់ហើយជួនកាលគេអាចវិនិច្ឆ័យក្នុងចិត្តខ្លះខ្លះថាជារឿងធ្ងន់លីលាអញ្ចឹងជារឿងដែលមិនត្រឹមត្រូវអញ្ចឹងហើយធ្វើអញ្ចឹងវាអត់អាចបានអីទៅមុខទៀតដែរអញ្ចឹងក្នុងពេលដែលប្រជាជនកម្ពុជាទូទាំងប្រទេសមកដល់ពេលនេះគេកំពុងស្កឹកស្កាន់ហើយនាំន អញ្ចឹងទៅគេអត់សោះបានចាប់រំត្នឹងគណៈបពចាំងបានចានទេបាទបើមែនតើទៅដូចជាតាមរយៈវទ្យុបរទេសផ្សាយជាភាសាខ្មែរអត់តាំងតែជួមមកហើយក្នុងកលការក្នុងការធ្វើទាំងមើបបែបនេះប៉ុន្តែមែនទេតើມັນបានទទួលរងប៉ះពាល់អីសម្រាប់ថ្នាក់ដឹកនាំក្នុងគណៈប្រជាជនឬក៏ជាតູ້តើយើងនិយាយជុំរីដរដ្ឋអភិបាលនៃកម្ពុជាហើយបីដូចជាខ ճ លមួត ដែលបកមកព្រោះតែវាមិនបានរងឥទ្ធិពលអីធំនេះទេព្រោះតែអវ័យដែលយើងលើកឡើងនៅក្នុងថ្ងៃនេះគឺយើងមានសមត្ថជនចិត្តចំពោះប្រិយមិត្តអ្នកស្ដាប់ចំពោះយុវជនចំនួនថ្មីដែលគោរពបីថាស្ដាប់ដោយយកចិត្តទុកដាក់នៅក្នុងទុកដាក់នៅក្នុងរូបភាពបែបណាព្រោះអវ័យដែលខ្ញុំបានមើលឃើញមួយរយៈថ្មីថ្មីនេះសម្ដេចនាយកលោកបានបង្ហោះរូបចាវរបស់โลกហើយមានយុវជនម្នាក់បាន ចូលទៅ comment នៅពាក្យពេចអាស្រួរថាបុត្ររបស់លោកថាចាស់របស់លោកមានភ័ក្រដូចជាជនជាតិវៀតណាមឬក៏អីអញ្ចឹងប៉ុន្តែអាទាំងអស់នេះវាជាឥទ្ធិពលខ្ញុំចង់លើកយកនៅវិទ្យការនេះដើម្បីវិភាគសាដល់ប្រិយមិត្តតារទូរទស្សន៍និងកជនឲ្យបានយល់ថា លក្ខខណ្ឌនៃការប្រោរប្រាសពីសម្ដីសុជីវធម៌ពោថាខ្មែររបស់យើងគឺមានសុជីវធម៌ក្នុងការប្រោរប្រាសពីសម្ដីបើអគុណលោកវិក្មានអ្វីដែលប្រតិបត្តិរបស់យើងគឺបានសំខាន់ទៅលើឥទ្ធិពលអាមេរិកទៅលើគណៈប្រជាធិបតេយ្យជាថ្មីម្ដងទៀតខ្ញុំចង់អនុញ្ញាតគ្រប់អង្គជើងលោកវិក្មានលើកឡើងអំពីភាពពពន់ទាំងឡាយណាដែលអាមេរិកអាចថាជាគោលដៅមួយនៅក្នុងការប្រោរប្រាសនៅគណៈប្រជាធិបតេយ្យក្នុងការជាយុទ្ធសាសន៍មកលើមកលើប្រទេសកម្ពុជារបស់យើងបាទ បាទសូមអគុណចំពោះការលើកឡើងនូវបញ្ហានេះគឺថាដូចខ្ញុំលើកឡើងពីចំណុចដើមអញ្ចឹងគោលយោបាយអាមេរិកមែនតែនគឺជាទូតទៅនៅក្នុងកិច្ចការទូតគេធ្វើរដ្ឋាភិបាលនិងរដ្ឋាភិបាលជាជាងជាតែជារឿងជាបំផត់នៅក្នុងបរិបត្តិនៃតំណងកិច្ចការអន្តរជាតិនិងកិច្ចការការទូតប៉ុន្តែផ្នែកមួយនៃគោលយោបាយរបស់អាមេរិកដែរដែលអនុវត្តដោយក្រុមនៃនយោបាយរបស់គេហ្នឹងក៏គមត្រូទៅក្នុងគណៈបព្វចੰងដែរ ដូច្នេះគណៈបច្ឆាំងឬក៏សកម្មជនរបស់គណៈបច្ឆាំងដែលមានសមញ្ញចិត្តគិតថាអាមេរិកនឹងមកលុកដៃនៅក្នុងកិច្ចការផ្ទៃក្នុងកម្ពុជាបង្កើតជាមុខភាពអប្សារអង្គឲ្យបានមែនមានការគមត្រូលមិនប៉ុន្តែมันមានអិទ្ធិពលច្រើននៅលើកម្ពុជាទេឥឡូវយើងមើលថាសំបីតែការជំរុញច្បាប់នៃក្រមអ្នកកិច្ចការបរទេសរបស់អាមេរិកធ្វើកិច្ចការមួយដែលថាកម្ពុជាបង្កើតច្បាប់បច្ឆាំងទៅកម្ពុជាដើម្បីដាក់ដាក់ទោសដាក់កំហុសឲ្យជាមួយរឿងអានយោបាយរឿងប្រជាធិបតេយ្យតែមួយចំនួននោះគឺថា មានអត្តពលទេគឺអត់មានទេឥឡូវបើយើងប្រៀបធៀបពីឆ្នាំនេះទៅឆ្នាំមុនមុនខ្ញុំគិតថាពីមុនមកហាក់ដូចជាការគ្រប់គ្រងមានច្រើនពីពីប្រទេសខាងក្រៅទាំងអាមេរិកក៏ដោយទាំងអីក៏ដោយប៉ុន្តែវាជានានានយោបាយរបស់គេទេបឋមតាគេចង់ជំរុញអីមួយអាមេរិកគឺគេធ្វើការទាំងទាំងប្រមដៃគេកាន់ជួយកសស្មគេធ្វើទាំងអស់ហើយគេជំរុញវាហើយការគ្រប់គ្រងគណៈប្រចាំនេះគឺថាมันមានលក្ខណៈឯធំដុំលិចធ្លោដូចជារដងតែហើយមកដល់ពេលនេះចាប់ពេលដែលស្ថានភាព Covid នេះគឺថា អឺកិច្ចការអន្តរជាតិកិច្ចការទូតរបស់ប្រទេសមួយចំនួនគឺគេគិតតែរឿងប្រទេសរបស់គេទេបាទខ្ញុំសូមរំលឹកថយក្រោយបន្តិចថ្មីថ្មីកន្លងទៅទេអឺ Facebook ផ្លូវការរបស់លោកសំរងស៊ីបានណឹងថាលោកបានទៅដល់ទឹកដីអាមេរិកហើយតែចំពោះលោកវិកម៉ុនប្រមាលមើលយ៉ាងណាទៅចំពោះបញ្ហានេះបាទការទៅដល់ទឹកដីអាមេរិកតាមការសិក្សានយោបាយដែលខ្ញុំធ្លាប់ឃើញកន្លងទៅណាបាទបើមិនជាគាត់ឃើញថាអាមេរិកកំពុងព្រួយបារម្ភអីមួយហើយគាត់ទៅបន្ថែមគាត់ទៅបន្ថែមហ្នឹងគាត់ក៏ តែវាមានពីទៅបន្ថែមទៅបន្ថែមតំនឹងនៃសាច់រឿងរបស់គេហ្នឹងអ៊ំថាក្រមកិច្ចការបរទេសអន្តរជាតិគឺកំពុងផ្ការច្បាប់ហ្នឹងអញ្ចឹងគាត់ទៅបន្ថែមតំនឹងទៅបន្ថែមតំនឹងដើម្បីថារឿងហ្នឹងវាកំពុងតែកណ្ដៅអញ្ចឹងគាត់បន្ថែមកម្ដៅផងតំនឹងផងកម្ដៅផងទីពីរគាត់ទៅមួយទៀតដើម្បីជំរុញថាគាត់មានការគ្រប់ត្រូលឲ្យគេគ្រប់ត្រូលគាត់ប៉ណ្ណឹង lain នេះខុសគ្នាណាគាត់ទៅត្រំគាត់ត្រំគ្រប់ត្រូលគេនិងគេមកគ្រប់ត្រូលគាត់គឺអត់ទេហ្នឹងហើយហើយគាត់ទៅព្យាយាមទៅជួបគេដល់ខ្លួនឯងដើម្បី គាត់ជក់មួយគេគាត់ថត់រុករុកពីបិបិប៉ុចហ្នឹងគាត់ប្រហោះហ្នឹងទៅអាហ្នឹងខ្ញុំនឹកឃើញទៅដល់មិត្តភក្តិខ្ញុំម្នាក់ដែលគាត់មិនបកកែធ្វើការនេះគាត់បកកែថត់រុកហើយឃើញគាត់ជោគជ័យមែនគាត់ជោគជ័យຫມិច្ចការងារគាត់មិនសូវខ្លាំងហ្នឹងប៉ុន្តែជួបអ្នកធំមួយណាគាត់ថត់រុកគាត់ប្រហោះថត់ថត់រុកគាត់ប្រហោះអញ្ចឹងលោកសំសិទ្ធក៏ពឹងគំនិតរបស់ក្នុងក្នុងរៀនទឹកដែរហើយគាត់ជាយាមប្រខានតំនឹងហ្នឹងផងហើយនឹងប្រកាន់កំដៅហ្នឹងមកតាមពិតមែនតើគាត់ជិច្ចាការគាត់ទៅប្រ ណងហើយបាទសូមអរគុណណាស់លោកវិក្កមិនចំពោះការផ្តល់នៅកិច្ចអភិវិជាសាដ៏សំខាន់ដែលប្រតិភពរបស់យើងតេតតូនទៅនឹងនយោបាយអាមេរិកលើគណៈបព្វជង្គដោយកិច្ចអភិវិជាសារបស់យើងបានរំកិលម្តងទីបញ្ចប់ហើយដូចនោះកិច្ចអភិវិជាសាសំខាន់សំខាន់ម្ល៉េះទៀតយើងលើកទុកនៅក្នុងវគ្គក្រៅបាទលោកស្រីនិកកញ្ញាប្រធានមិត្តទូរទស្សនកជនជាទីគោរពអាស្រ័យពេលវេលារបស់យើងបានរំកិលម្តងទីបញ្ចប់ហើយដូចនោះកិច្ចអភិវិជាសារបស់យើងនៅក្នុងថ្ងៃនេះដែលប្រតិភពគឺនយោបាយអាមេរិកលើ ខ្ញុំមកឆ្ងល់ដោយចេតនាណាននេះមួយដែលកាត់ឡើងចំពោះពីកិច្ចវិបាកសាស្ត្រនេះខ្ញុំសូមសំណាក់ខន្តីអប័យទោសអំពីប្រិមមទស្សនកិច្ចជនសូមគូបញ្ជាក់ផងដែរថាកម្មវិធីក្រមនងសមិនបានឆ្លុំបញ្ចាំងអំពីទេសនារបស់ថ្នាក់ដឹកនាំនៃគណៈបព្វជិជនកម្ពុជានៅឡើយទាំងអស់នេះគឺជាការវិភាគកតិននៅគម្រិតក្នុងការត្រេះរិះប្រកបដោយបញ្ហាលំដាប់នេះខ្ញុំបានហូតពធិជ្ជអ្នកសម្របសម្រួលនឹងលោកវិក្មានខុនប៉ានីសូមអរគុណសូមគ្រប់នេះ